បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានមកតាមបណ្ដាញសង្គមយូទូបទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំលើកយកអត្ថបទព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាអនាគតក្មេងណាកូនស្រីម្នាក់ចាញ់បោកពាកលងលោមរបស់បរិសុទ្ធចិត្តចិនរហូតមានកូននៅក្នុងផ្ទៃហើយក៏ជ្រុតចោលនាងបាត់ពេលនេះនាងនឹងកូនវេទនាណាស់សូម្បីតែស្បៀងក៏គ្មានផង បាទមុនចូលទស្សនាក្នុងតាមដាននៅព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយ like subscribe និងแชร์ដើម្បីទទួលបានព័ត៌មានថ្មីៗរៀងរាល់ថ្ងៃបាទបើយោងទៅតាមករណី Facebook មួយដែលមានឈ្មោះថា COE បានបង្ហោះសារពីជីវិតដ៏កម្រលំបាករបស់ខ្លួនក្រោយពីចាញ់បោកការលួងលោមរបស់ជនជាតិចិនរហូតមានកូនមួយ ហើយក៏រត់ចោលនាងបាត់ទុកឲ្យនាងរស់នៅយ៉ាងកណ្ដៅកណ្ដែងជាមួយកូនគ្មានអ្វីហូបគ្មានប្រាក់បង់ថ្លៃផ្ទះជួលឲ្យគេម្ចាស់ករណី Facebook ក៏លើបានឲ្យដឹងថាគាត់ជាមនុស្សស្រីខ្លួនតែមួយចាញ់បោកការលួងលោមរបស់មនុស្សប្រុសម្នាក់ដែលជាជនជាតិចិន សន្យាថាស្រឡាញ់នាងនឹងមើលថែនាងតែតាមការពិតបានបោកប្រាស់ខ្លួនប្រាណនាងតែប៉ុណ្ណោះ កូនកើតមកត្រូវឪពុករត់ចោលមានទីពឹងជីដូនកាត់កាលចោលមិនទទួលស្គាល់សម្រាប់កូនបានពីថ្ងៃពេទ្យឲ្យចេញព្រោះគ្មានថាពីការឲ្យថ្លៃសម្រាប់អាហារក៏គ្មានគ្រប់គ្រាន់សម្ភារៈកូនក៏គ្មានគ្រប់គ្រាន់ខ្ញុំនឹងមិត្តភ័ក្ដិក្រុមការងាររបស់ខ្ញុំគ្មានអ្វីច្រើនទេមានតែទឹកចិត្តបន្តិចបន្តួចរួមជាមួយអង្គ 20 បងស្រីផងគាត់ពិបាកខ្លាំងណាស់ហើយសរសៃខ្ចីស្របពេលប្តីរត់ចោលម្ដាយក៏បោះបង់ចោលតែតោលគ្មានអ្នកទីពឹងមើលថែទេសូមឲ្យអ្នកទាំងអស់គ្នាមេត្តាប្រប្រៃជួយបងស្រីម្នាក់បន្តិចបន្តួចព្រោះគាត់គ្មានទីពឹងឯណាសពថ្ងៃនៅផ្ទះជួលមិនមានលុយបង់ថ្លៃផ្ទះទៀត បើអាចជួយแชร์ឲ្យអ្នកដែលគាត់បានមានចិត្តបន់បានធ្វើដល់គាត់ផងបាទសូមតាក់ទងតាមលេខទូរស័ព្ទតលតែម្ដងបាទ0963 8355 3២0963 8335 ដង13បាទមានបងស្រីម្នាក់បាទបានចាញ់បោកការលួងលោមរបស់ជនជាតិចិន ឡានីបានគាត់បានសម្រាប់កូនមួយផងដែរបាទទុកចោលបាទកណ្ដៅកណ្ដែងបាទនេះគឺជាជនជាតិចិនបាទបាទសូមអរឡាយអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា